បាទខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានតាមបណ្ដាញសង្គមទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះដែរខ្ញុំបាទលើកយកនៅអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាអ្នកគួរតែជៀសវាង3ចំណុចនេះដើម្បីកុំឲ្យមានផលលំបាកដល់ខ្លួនឯងបាទតែយើងត្រូវជៀសវាងអ្វីខ្លះបាទនៅ3ចំណុចនេះបាទដើម្បីឲ្យជ្រាបច្បាស់ថាយ៉ាងណាយ៉ាងណានោះបាទសូមប្រិមត្តទាំងអស់តាមដានស្ដាប់ជាមួយខ្ញុំបាទដូចតទៅបាទមកជាការប៉ិនជីវិតលោកលោកនេះគឺมันស័កសមទៅនឹងទទួលយកការជឿចាប់ដាក់ខ្លួននោះទេអ្នកគួរទទួលបានការរស់នៅពោពេញទៅដោយសុភមង្គលនិងភាពរីករាយគ្រប់ពេលវេលាប៉ុន្តែដោយសារកត្តាជំនវិញខ្លួនបាទអ្នកបានធ្វើឲ្យខ្លួនឯងនេះទទួលរងនឹងការជឿចាប់ដោយមិនដឹងខ្លួនបាទតើសញ្ញាដូចម្តេចខ្លះបង្ហាញថាអ្នកកំពុងធ្វើឲ្យខ្លួនឯងជឿចាប់បាទទី1គឺមនុស្សមិនសូវចោះសំរងជាមួយអ្នកដទៃបាទមនុស្សជាច្រើនតែងតែបង្វែរខ្លួនឯងបាទឲ្យឃ្លាតឆ្ងាយពីអ្នកដទៃដោយលើកហេតុផលថាពួកគេមិនចូលចិត្តរញ៉េរញ៉ៃឬក៏រវល់មិនសូវមានពេលបាទតែវាគ្រប់គ្រាន់បាទតែវាគ្រប់គ្រាន់ជាការដោះស្រាយបាទជាការដោះសាដែលមិនសមហេតុសមផលប៉ុណ្ណោះមនុស្សនៅជំនវិញខ្លួនអ្នកក៏អាចរួមចំណែកបាទធ្វើឲ្យជីវិតអ្នកសប្បាយបានដែរក្នុងនោះមានគ្រួសារនិងមិត្តភ័ក្តិជាដើមបាទអ្នកកំពុងតែឃ្លាតឆ្ងាយពីពួកគេហើយបាទអ្នកគឺចាប់ផ្ដើមធ្វើឲ្យខ្លួនឯងឈឺចាប់បណ្ដាបណ្ដាទី2បាទមិនចេះថែរក្សាខ្លួនបាទតាមពិតនៅពេលដែលអ្នករស់នៅដោយមិនចេះថែរក្សាខ្លួនឯងអ្នកប្រឈមមុខនឹងរឿងពិបាកបាទខ្លាំងមែនទែនបាទជាពិសេសនៅពេលអ្នកកំពុងជួបរឿងក្រៀមក្រំបាទរស់នៅដោយមិនថែរក្សាខ្លួនឯងមានរូបភាពដូចជាការសម្រាកមិនគ្រប់គ្រាន់ការមិនហាត់ប្រាណបាទការមិនពិសាអាហារឲ្យគ្រប់គ្រាន់ជាដើមបាទដែលទង្វើទាំងនេះគឺសុទ្ធតែជាទង្វើមិនស្រឡាញ់ខ្លួនឯងហើយធ្វើឲ្យខ្លួនឯងមានការឈឺចាប់បាទជាបន្តបន្ទាប់ទី3បាទការប្រើប្រាស់គ្រឿងញៀនខុសច្បាប់បាទគ្រឿងញៀនពិតជាធ្វើឲ្យអ្នកឃ្លាតឆ្ងាយបាទធ្វើឲ្យអ្នកសប្បាយតែវាបានផ្ដល់នៅរឿងផ្ទុយមកវិញបាទច្រើនណាស់ដែលអ្នកនឹកស្មានមិនដល់ការងារអាចនឹងបាត់បង់ដោយសារការសេពគ្រឿងញៀនបាទអាចបាត់បង់ស្មារតីធ្វើរឿងដែលមិនគួរធ្វើបាទហើយពេលនោះហើយបាទដែលជីវិតអ្នកនឹងធ្លាក់ក្នុងអន្លង់ឈឺចាប់បាទបាទការប្រើប្រាស់គ្រឿងញៀនបាទគឺមិនមែនល្អសម្រាប់ខ្លួនឯងទេបាទគឺវាផ្ដល់ផលអាក្រក់បាទជាច្រើនបាទដល់ខ្លួនយើងបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមត្តពុកម៉ែបងប្អូនទាំងអស់បានហើយចាំក្រោយសូមជួយ like share និង subscribe ម្នាក់មួយផងដើម្បីទទួលនៅអត្ថបទព័ត៌មានថ្មីៗជាបន្ត